ត្រូវគិតដែរត្រង់ចំណុចនេះអាត្មាផ្ដាំអញ្ចឹងដើម្បីកុំឲ្យខកបំណងឥឡូវចូលមកការងារយើងវិញពីបុណ100ថ្ងៃអស់ពីបុណគម្រប់ខួប10ឆ្នាំអាហ្នឹងនៅក្នុងន័យកតញ្ញូហ្នឹងហើយកតញ្ញូវាមានកតញ្ញូផងកតវេទីនឹងផងកតញ្ញូណាញោមប្រែថាដឹងគុណដឹងគុណកតញ្ញូនឹងលោកប្រែថាដឹងគុណដល់ពេលកតវេទីនេះលោកប្រែថាធ្វើតបមិនមែនគ្រាន់តែដឹងគុណទេអាពាក្យថាដឹងប្រោះដឹងណាម៉ែឪមានគុណគុណជាទំងន់ធ្ងន់លើប្រតិពីណាមានអវ័យនឹងសងគុណលោកទាំងពីរមាសប៉ុនករីមិនអាចស្មើបានអានេះគ្រាន់តែដឹងអញ្ចឹងនឹងប៉ុន្តែលោកសំដែងថាឲ្យយើងធ្វើតបហើយនៅក្នុងធម៌ទាំង5របស់កូនប្រុសស្រីមានអីខ្លះមើលញោមដើមប៉ុននេះញោមស្រីញោមអនុវត្តរាល់ថ្ងៃហើយប៉ុន្តែ5នឹងអីខ្លះញោមទី1ម៉ែឪនៅរស់អាម៉េចត្រូវតបគុណគាត់វិញទី2ត្រូវជួយធ្វើកិច្ចការងារគាត់ទី3ត្រូវថែរក្សាវងត្រកូលរបស់គាត់ហើយទី4ត្រូវថែរសាទ្រពដែលម៉ែឪចែកឲ្យម៉ែឪចែកឲ្យ1000ដុល្លារអញ្ចឹងទៅការឲ្យរស៊ីកុំឲ្យអស់អាលុយ1000ហ្នឹងឲ្យវាកើនដល់4 5000អញ្ចឹងទៅយកមកទិញអីរស៊ីអីមិនមែនម៉ែឪចែកឲ្យ5000ការឲ្យមិនទាន់បានមួយឆ្នាំផងអស់អា5000ហ្នឹងវាអត់ឃើញរីកចម្រើនស្អីអាហ្នឹងមកពីខ្ញុំឯងឆាប់ការកូនពេកបើហ្នឹងឲ្យចាំភ័យក្រាស់អីទេអត់ទេនឹងហើយហើយដល់ពេលការក្មេងក្មេងពេកយើងលោកទៅសូត្រមួនកាមិនមានចង់នៅបួសទេញោមចង់ដល់សឹកចុះមើលឃើញតែក្មេងក្មេងការអស់ហើយឯងនៅបួសជាបុកបុកពោះអញហើយមិនដឹងសបុកណាទេបើសបុកនេះអស់ហើយពួកអញនៅចាំសបុកក្រោយអញចាស់ហើយអាសបុកក្រោយមិនយកចប់ចាអញ្ចឹងញោមអញ្ចឹងអ្នកបួសនេះច្រើននៅកមុំចាស់បួសយូរបើមិនកមុំចាស់ម៉ាយត្រូវប៉ាន់អញ្ចឹងឯងញោមប៉ុន្តែសេចក្ដីវត្តយើងអត់អញ្ចឹងទេណាញោមណាអត់ទេពោអាត្មាគ្រាន់និយាយអញ្ចឹងតែការពិតវាអញ្ចឹងខ្លះដែរខ្ញុំឯងមើលបួសចាស់ចាស់ហ្នឹងអញ្ចឹងសឹកទៅ18 20ជាងណាគេយកឲ្យក្មេងនេះគេអញ្ចឹងណាដល់ពេលអញ្ចឹងទៅហើយសឹកទៅក៏មិនសូវបានល្អជាងគេដែរគ្នានោះបើបានសិតតែប្រពន្ធព្រាយកាន់អញ្ចឹងទៅបើណាអាមុតកានឹងឆ្នាំសាយកាហើយឆ្នាំខ្លាអញ្ចឹងទៅនឹងឲ្យម៉ែក្មេងចេះប្រែអើយទឹកដល់ឲ្យកូននឹងល្អណាស់ slot ណាឯងចេះជឿគេទៅណាចេះជឿគេចេះយកបួសយូរទៅមិនសឹកទៅវិញចេះជឿគេទៅមានណាញោមអើយកាឲ្យជេរប្តីស្រានផ្ទះបាញ់ហើយអាផ្ទះគេចិត្តនេះគេដើរលឺជេរប្តីអីជេរតែឯងអាអន្តិតហ្នឹងខូចចិត្តខ្មាស់គេពេកវាដើរផឹកអាឡាយតែឆ្កែលិតមាត់អញ្ចឹងទៅអញ្ចឹងបានថារឿងហ្នឹងវាអញ្ចឹងញោមពើហើយបានតែគ្នាមកបេះស្វាយវត្តញឹកហ្នឹងឃើញហ្នឹងល្អហើយអញពើប៉ុន្តែល្អមានណាញោមគេប្រសើរគេមើលឃើញគ្នាគេទៅអស់ហើយបើណាអញ្ចឹងបានថាហើយចង់បានជាឲ្យសឹកទៅមួយឆ្នាំពីរទៅរើមើលឲ្យអស់សិនទៅដើរមើលឲ្យច្រើនភូមិសិនអញ្ចឹងណានឹងអាចាំប្រាថ្នាបងហើយដូចអាត្មាអញ្ចឹងទេសនាសម្ដីមិនប្រុសអញ្ចឹងមិនណាហ៊ានក្បែរ
មានទេញោមបងហើយតតេមកក្តាលយប់ក្តាលអត្រៀតអីម៉ោងសឹងម៉ោងអីនេះអូទៅឥឡូវញោមអត់បានទេអញ្ចឹងបានថាវាកើតចេញពីខ្លួនយើងនឹងដែរទេណាបុណ្យ100ថ្ងៃក្តីបុណ្យ10ឆ្នាំក្តីខួបនេះញោមមិនមែនប្រពុតសំដែងទេស្ដាប់ឲ្យបានអញ្ចឹងណាអានេះជាទម្លាប់ទេឧទាហរណ៍ថាឥឡូវ5ឆ្នាំក្រោយញោមសំលុយបានដាក់ទៅបុណ្យខួប15ឆ្នាំទៀតអញ្ចឹងទៅ5ឆ្នាំទៀតមានលុយទៀតធ្វើបុណ្យទៀតដាក់ខួប20ឆ្នាំអញ្ចឹងទៅប៉ុន្តែមិនអាចខួបបាន50ឆ្នាំទៀតទេណាញោមបានទេញោមបានណាបានបានអញ្ចឹងដាក់អស់100ឆ្នាំមកខួប100ឆ្នាំប៉ុន្តែលោកទេមិនដឹងលោកមុខនឹងអត់ទេណាញោមពោអញ្ចឹងប៉ុននឹងគេធ្វើតាមទម្លាប់ពោតាមទម្លាប់នឹងហើយហើយដើម្បីឲ្យបានដល់អ្នកស្លាប់នឹងអាសាទេសហើយញោមអាសាទេសដែរហើយបានដល់អ្នកស្លាប់នឹងគឺយើងត្រូវមានកិច្ចនៃប្រគេនប្រសងអញ្ចឹងមកចូលលាគៀកលោកកុំចាំបាច់អាចារ្យហៅព្រោះសំខាន់ណាញោមធ្វើបុណ្យខួបនឹងសំខាន់ត្រង់ប្រគេនលោកនឹងអារឿងទទួលភ្ញៀវនឹងធម្មតាណាញោមប្រុសតែគេមកគេចូលតុកហើយលើកដៃជម្រាបសួរគេទៅគេចូលតុកហើយមែនទេអាសំខាន់បំផុតនេះគឺត្រង់ពេលប្រគេនលោកនឹងហើយអ្នកខ្លះអញ្ចឹងគេដាក់ថាធ្វើបុណ្យបច្ច័យ4ឲ្យម៉ែឪប៉ុន្តែតែមែនតើនៅតែកន្លែងចុងភៅយាមតសាច់នោះហើយម៉ែឪនេះនឹងអង្គុយភ្នែកមកមួយអាចារ្យនេះអាត្មាទៅពេលឃើញអញ្ចឹងអាណិតយូចង់ទឹកភ្នែកអាណិតគាត់ហើយប្រកាសហៅកូននោះកូនភ្នែកឡើងក្រហមហើយទៅដាក់ដាច់កន្លះលីត្រទៅនោះបើអើយអ្នកដើមបុណ្យអើយមកប្រគៀនចង្ហាន់លោកអើយទៅមួយហើយអើយអើយហើយអាចុងភៅនោះចិត្តល្អទៀតដាក់មួយអាពុកម៉ាក់ដាក់មួយដាក់ដល់អ្នកដើមបុណ្យដួលច្រានបាយនោះនៅចុងភៅគាត់សើចទៅនោះបើដល់ពេលដួលអ្នកដើមបុណ្យនោះចុងភៅមានដួលអីហើយអាខ្លះមកពីក្រោយក្រែទេសនោះអើស្វាយអង្គមគុណត្រូវខ្លះហើយនឹងអ្នកនៅស្រុកស្រែយើងធ្វើបុណ្យនឹងធ្វើភ្នែកមិនសូវល្អទេញោមភ្នែកឡើងក្រហមតែទាំងអស់ដូចគូធាក់អញ្ជើញចឹងភ្នែកចឹងបានថាការងារប្រគេនលោកសំខាន់ណាស់ហើយកុំឈោងប្រគេនលោកដូចញោមឯងចាស់ចាំបាច់ឈោងទេព្រោះមកឲ្យគៀកមកឲ្យម៉េចមកគៀកនឹងឲ្យម៉េចញោមឯងគៀកកុំអីទេចាស់ពីណាស់នេះហើយនោះព្រោះចាស់ហើយនឹងខ្លាចគៀកលោកអូយខ្លាចប៉ះលោកហ៎តើបីជាប៉ះគ្មានសេវាដែរទៅខ្លាយប៉ះលោកនេះចិត្ត8ហើយនឹងប៉ះទៅប៉ះខ្លាយទៅចាស់ហើយនឹងកុំឲ្យទៅក្មេងអូខ្ញុំមានប៉ះលោកទេក្លិនក្អូបបានទីគ្មានផងឲ្យខ្លាចមកចិត្តលោកមិនបានចិត្តនឹងលោកអើយប៉ុន្តែថានេះអាធ្វើបុណ្យនេះប្រគេននេះត្រូវមកឲ្យចិត្តមកសាដកចឹងយើងរៀបមកអារបស់ណាដែលចាំបាច់ត្រូវថាចាំលោកឆាន់ចាំប្រគេនអានឹងយើងចាំពេលលោកឆាន់ប្រគេនមក
សំខាន់ដោយសារដាក់ផ្សារដកចឹងយើងអង្គុយមុខលោកចឹងមកបើជួចឹងមកបងប្អូនណាដែលគាត់នៅក្នុងក្រោមកៅអីកាន់ចានកាន់ឆ្នាំងចឹងទៅប៉ុន្តែកុំកាន់គៀកមាត់ពេកដូចញោមខ្លះចឹងកាន់ចានបាយវាចឹងហើយមកយ៉ាងផនទេថ្មិញគ្មានទេហើយលោកមើលឃើញចឹងដល់ពេលលោកមើលឃើញចឹងអាត្មាជាគិតក្នុងចិត្តទេញោមធម្មតាយើងលោកសង្ឃមានហេតុថាមកគេអីអញដឹងរស់ដល់ភ្ជុំអត់ទេមកយ៉ាងផនទេមាត់អត់ថ្មិញទេបើទឹកមាត់ស្អាតជាឆ្នាំបាញ់ស្វាយចឹងហើយសំឡោដាក់ឲ្យគៀកមាត់នឹងហីហើយអាចារ្យយកវេនេះគាត់មិនដឹងឯងគាត់គាត់នៅមុខនោះឲ្យយាយៗកាន់ចានកាន់បង្អែមចឹងគេច្បាច់ធ្វើចឹងធ្វើស្អីកាន់តែឆ្នាំមួយតំណាងឯទៅណាញោមកាន់តែមួយពីរតំណាងទៅអាប្រមាណទៀតរៀបមុខលោកនឹងមកអត់មានឆេះលោកទេរៀបមុខលោកនឹងហើយចាំពេលប្រគេនយើងឡើងប្រគេនមកណាញោមណាហើយអង្គុយចាំមើលលោកអាណានៅឆ្ងាយយើងហុចប្រគេនលោកណែយាយវិសាខាណាញោមគាត់តែប្រគេនចង្ហាន់លោកអត់ដើរចោលលោកទេគុណម្ចាស់អានេះដូចរៀងឆ្ងាញ់គុណចាស់ដាក់បន្តិចទៀតទៅឆាន់បន្តិចទៀតទៅអូគាត់នៅបច្ចុកបដើមលោកបំរើលោកមើលលោកហើយយើងឲ្យតែប្រគេនហើយតែប្រចាននឹងដើរបាត់ជូការចាននឹងអស់សាច់លីងឃើញអ្នកដើរមុនមកថែមឲ្យឲ្យគ្នាអង្គុយហត់ទឹកស្អាតកអបអានឹងមិនមែនបនស្រុកយើងទេអាត្មានិយាយស្រុកនោះស្រុកយើងនេះយាយៗល្អចឹងងប់នោះបើល្អបើល្អល្អបើណាស្លកំបងស្គរច្រើនពេកផ្អែមណាស់បើកុំទៅលក្ខណៈផ្អែមស្លច្បាស់ស្លអញ្ចឹងញោមបើថៃបានថាអញ្ចឹងសក្តិវត្តនឹងក៏ចង់ភ័យដែរអញ្ចឹងណាបើពួកបួសមក20ឆ្នាំហើយញោមបើមិនធ្វើឆាន់ខ្លួនឯងអត់មាននាងណាធ្វើឲ្យឆាន់ព្រឹកឡើងម៉ោង4ត្រូវងើបពីយប់ដាំបាយគឺថាធ្វើម្ហូបហើយស្រង់ទឹកស្រង់ទឹកហើយឆាន់ឆាន់ហើយដាក់សភៅ5ក្បាលក្នុងថង់យាមដើរទៅសាលាដើរទៅសាលាដល់សាលារៀនហើយម៉ោង9កន្លះចេញមកវិញមកដល់វត្តឃ្លុំសពើទៅបិណ្ឌបិណ្ឌហើយមកវិញស្រង់ទឹកឆាន់ឆាន់ហើយសឹងបានមកម៉ោងងើបទៅរៀនទៀត10ឆ្នាំគ្រាន់តែដើរទៅរៀនណាញោមណាញោមនឹងហើយបើអ្នកតស៊ូមើមមិនអាចដើរបានតែមួយឆ្នាំហ្នឹងអូធុញទ្រាន់លឿនណាយហើយជំនាន់អាត្មាដើរគិតតែអាចឆ្កែទេនៅព្រៃវែងក្រុងកណ្ដុងគេមិនទាន់ធ្វើផ្លូវឲ្យស្រួលហ្មងអត់ទេអាចឆ្កែប៉ុនក៏ដៃញោមអើយដើរគិតតែអាចឆ្កែថ្ងៃខ្លះល្អិលអាចឆ្កែនឹងទៀតនឹងមានយាតដែរបើអញ្ចឹងមកឲ្យទៀកលោកមកធ្វើទៀននឹងកុំតែឆ្ងាយពេកហើយរបស់ណាដូចអង្គដូចអីអញ្ចឹងមិនបាច់លើកប្រគិនទេនាំជាប់កសៃទេគ្រាន់តែបវរណាលោកទៅបានហើយដូចមីដូចអីអញ្ចឹងញោមប្រុសអញ្ចឹងលើករួចអានឹងប្រគិនណាបើប្រគិនទៅទឹកសុទ្ធទឹកអីយើងលើករួចគ្រាន់តែឲ្យលោកប៉ះប៉ះឲ្យអញ្ចឹងទៅប៉ុន្តែសំខាន់ណាចង្ហាន់អីនេះដូចអាត្មាថាមិញកុំដាក់វេចិត្តមាត់ពេកហើយបងអែមនឹងមើលផងផ្លែឈើណាគួរចិត្តផ្លែឈើណាមិនគួរចិត្តយើងមើលដែរទៅបន់មកកន្លែងយូសៅម៉ៅបកទាំងអស់ឡើងអាលោកអាលោកយូ
បោទាំងអស់សាវម៉ៅផ្លែមានចិត្តបោដាក់ចាននឹងអាលោករុយហុំរុយរោមងឹតហើយអាត្មាជាគិតថាលោកណាឆាន់លោកនឹងហើយស្រឡាញ់បន្ទុកទឹកហើយមែនលោកនោះឆាន់មែនញោមឆាន់ម៉ានឆាន់បោះយាយនឹងអស់តែមួយចានហើយទៅដល់វត្តវិញផិតផិតកែងនឹងអស់បន្តបន្ទុកទឹកមួយមួយថ្ងៃតិចដាច់មើលរុយវាមិនដឹងរោមអីហើយមករោមអាហ្នឹងមែនទេញោមផ្លែឈើណាគួចិត្តផ្លែឈើណាមិនគួចិត្តញោមត្រូវមានបញ្ញាទៀតកន្លែងហ្នឹងបើហើយទៅផ្សារហ្នឹងរើអារបស់ណាល្អខ្លះផងញោមអើយប្រគេនលោកកុំយកអារបស់ឆាន់ឆាយមកឲ្យគ្នាឆាន់ញោមធ្វើទៀនតែប្រគេនឆាន់ឆាយញោមបានបុណ្យរបស់មកវិញក៏ឆាន់ឆាយដែរណាញោមណាបើញោមធ្វើបុណ្យស្អាតកើតជាតិក្រោយញោមកើតត្រកូលមកក៏ស្អាតម៉ែឪស្អាតមកកើតមកគ្រូសានេះគឺហូបរបស់គ្មានគីមីទេណាញោមណាហើយតើញោមឯងធ្វើបុណ្យប្រគេនអារបស់គីមីលោកកើតទៅជួបគ្រូសាគីមីដូចគ្នាហើយឆាប់ស្លាប់ដូចគ្នាណាញោមណែធ្វើបុណ្យឲ្យរបស់ល្អទៅជាទៀនបានល្អមកវិញមែនទេញោមល្អជាទៀនហ្មងឲ្យរបស់ល្អហ្មងគុណឲ្យរបស់ដែលគ្មានគីមីមកជាទៀនអានិសងញោមបានមកវិញទៅជាតិក្រោយអាយុវែងអត់សូវមានរោគមិនឆាប់ស្លាប់ទេតើណែដល់ទៅពេលប្រគេនតារបស់ឆ្នាំពុលឲ្យលោកឆាន់កើតជាតិក្រោយមានញោមនិយាយពីមានប៉ុន្តែអាយុបានតែពាក់កដាលជីវិតកើតមហារីកងាប់បាត់ថៃបានអញ្ចឹងព្រោះគាត់ប្រគេនរោគមហារីកដែរគាត់ប្រគេនរោគមហារីកយ៉ាងលោកដែរអញ្ចឹងបានថាក្រោយផ្ទះនៅភូមិយើងឯហ្នឹងដាំទៅញោមអើយបន្លែប្រឡុកឯហ្នឹងញោមដាំហូបទៅឥឡូវធ្លាក់ភ្លៀងហើយណាញោមណាធ្លាក់ភ្លៀងហើយដូចជីដូចអីញោមដាក់ដាំទៅហើយយកមកប្រគេនលោកឆាន់ផងកុំអាងគេលក់នៅផ្សារពេកគេលក់នៅផ្សារនេះអីមិនញោមអាហ្នឹងសិតតែគេបាញ់ថ្នាំទេប៉ុន្តែអ្នកផ្សារកំខឹងអាត្មាប្រទេសអញ្ចឹងសុំទោសលក់មិនដាច់អីកំខឹងប៉ុន្តែគ្រាន់តែថាបើញោមមិនស្រឡាញ់ពេទ្យមិនចង់ឲ្យលុយពេទ្យគេនៅម្ពិញផ្ទះខ្លះញោមអាជន់លឿនគេទិញផើងមកអាផើងចាស់ចាស់ហ្នឹងហើយគេមករើសអាចគោយកដីពីស្រែទៅដាំគេដាំលើតបូលផ្ទះគេណាញោមអេញោមហើយគេមានជីគេមានអីសពមុខគេមានបន្លែញោមប្រុសណាហើយគេមួនលោកទៅឆាន់បានទៀតនៅម្ពិញហ្នឹងញោមមើលហើយឯងនៅស្រែទិញបន្លែគេហូបហើយដីយាយពីល្អដាំដុះហើយប្រាប់គាត់ចឹងទៅគាត់ថាម៉េចគាត់ថាហេគុណមានទឹកណាសោចអាត្មាថាចុះញោមឯងជួអាចបានតែចាក់អាត្មានិយាយត្រង់ចឹងផងចុះញោមឯងជួអាចបានតែចាក់គាត់ថាចាក់ទឹកហើយយកទឹកនោះស្រោចទៅបើហើយយើងវាមិនសូវឈឺញោមវាអត់សូវឈឺឥឡូវញោមគិតមើលមួយឆ្នាំរើសល់បានប្រមាណ 5,000 ឧទាហរណ៍ប៉ុណ្ណឹងចុះប្រពន្ធឈឺកូនឈឺប្តីឈឺឈឺមកពីស្អីមកពីយើងអាការហូបចុកនឹងហូបចុករាល់ថ្ងៃនឹងវាទៅមិនសមក្នុងខ្លួនរបស់យើងហើយខ្មែរយើងមិនសូវចូលចិត្តហាត់ប្រាណណាមែនទេញោមណាហ្នឹងហើយ
ជាង10លានអ្នកហ្នឹងហាត់ប្រាណហ្នឹងបានប្រមាណដូចជា 100% បានច្រើនបានតែ 1% ឯប៉ុណ្ណឹងហាត់ប្រាណដែលហាត់ប្រាណទៀងទាត់តាមពេលវេលាដល់ពេលចឹងឈឺច្រើនមែនទេញោមណាពិសេសជាងគេបន្លែអើញោមទៅទិញសាច់ជ្រូកជ្រូកគេចិញ្ចឹមឲ្យអីស៊ីឲ្យចំណីស៊ីចំណីនោះស្អីគីមីអញ្ចឹងក្នុងសាច់ជ្រូកនេះអត់មានដើមចេកទេអត់មានតគួនទេអត់មានច្រាច់ទេញោមស្គាល់ច្រាច់អត់អត់មានចោកទេញោមស្គាល់ចោកទេយោស្គាល់ទៀតតើនឹងហើយក្នុងសាច់ជ្រូកនឹងអត់មានអាខ្ទក់នឹងទេមានតែស្អីឆ្នាំគេលាយជាមួយបាយតិចតិចនឹងឲ្យវាស៊ីទៅវាឆាប់ញាត់សាច់ហើយសាច់ដែលវាញាត់ក្នុងសាច់ជ្រូកនឹងស្អីគេគឺឆ្នាំដល់ដល់ពេលឆ្នាំញោមយកមកហូបក្នុងខ្លួនយើងស្អីគេឆ្នាំដល់ទៅពេលហូបទៅវាស្ទុកនៅក្នុងខ្លួនយើងវាច្រើនទៅច្រើនទៅស្អីញោមប្រុសអាវាទៅជាអីវិញវាទៅជាឈឺដល់ពេលឈឺទៅណាទៅពេទ្យហើយមានអ្នកណាគេមានពេទ្យពេទ្យមានហ្នឹងហើយពេទ្យចាក់អីគេឲ្យយើងឆ្នាំឆ្នាំយកមកពីស្អីគីមីទៀតហើយចុះបងញោមដាំបន្លែហូបខ្លួនឯងខ្លះទៅបើដាំបន្លែហូបទៅទៅផ្សារយើងរើត្រីណាតៃសាល្អាចល្អោចអីទូចតាចអីចឹងយើងស្លោហូបទៅវាមិនសូវឈឺយល់ទេញោមយល់ទេចឹងគេនៅភ្នំពេញគេដាំបន្លែបានហូបយកមើលដីវាក្រណាស់ដីវាថ្លៃណាស់ចុះយើងនៅស្រែមិនយើងដាំហូបបង្កើតញោមមើលញោមហ្នឹងហើយញោមណែញោមគង្រាចបើដាំទៅយកមើលជីបលាណាអីស្ទឹកសពគ្រប់អីនឹងចេះដាំទៅវាយ៉ាប់បំផុតត្រឹមសក្រីទិញគេហូបដែរញោមមើលអស់និយាយហើយហើយបើអត់មានទេនេះមកសុំលោកឲ្យវត្តទេនៅនេះនៅកែងនេះច្រើនណាស់ញោមសក្រីសុំលោកទៅបើហើយជាមើលតិចទៀតនឹងនាំនេនដាំបលាដែរមកធ្លាក់ភ្លៀងហើយញោមដាំបលែដាំអីឆាន់ខ្លួនឯងខ្លះដូចត្រប់ដូចដំណងដូចលពៅដូចតឡាចដូចសសក់ដូចស្អីហ្នឹងញោមណាណាដូចលពៅហ្នឹងដាំទៅដាំនំនេនដាំតិចទៀតនំដាំហើយដល់ខែហ្នឹងធ្លាក់ភ្លៀងដីសើមអញ្ចឹងទៅដាំដុះបានឆាន់ហើយអាត្មាធ្លាប់ធ្វើរឿងហ្នឹងបានជោគជ័យហើយបានជាទេសនាអញ្ចឹងដើម្បីថាឲ្យញោមបានអាយុវែងណាញោមណាតែអញ្ចឹងវែងទេញោមញោមធ្វើបន់មែនបន់ជួយមែនប៉ុន្តែអាយុវាមិនវែងសុខហើយប៉ុន្តែសុខនឹងវាឲ្យសុខទៅជាតិក្រោយទៀតថាសុខជាតិនឹងអស់ហើយធម្មតាទេញោមម្ចាស់ផ្ទះល្អប៉ុណ្ណាក៏ដោយស្អាតប៉ុណ្ណាក៏ដោយតែបើផ្ទះនឹងវាទ្រុឌទ្រោមផ្ទះនឹងអាមិចវានឹងបាក់បែកហើយយល់ពាក្យហ្នឹងហ៎ម្ចាស់ផ្ទះស្អាតមែនដូចតួដូចតារាមែនប៉ុន្តែបើផ្ទះនឹងវាពុកហើយខ្ចោលមកប៉ះហើយផ្ទះនឹងត្រូវតែដួលហើយញោមធ្វើបន់មែនញោមមានសេចក្តីសុខមានអានិសង្សមែនប៉ុន្តែបើរាងកាយរបស់ញោមសុទ្ធតែជាតិគីមីបន់ជួយមិនទាន់ទេម៉េចញោមមានន័យថារាងកាយត្រូវទ្រោមជីវិតនឹងលែងបាន
ត្រូវតែស្លាប់ចឹងហ្មងយល់ដែរញោមណាយល់ដែរអើយល់ហើយកុំវែងពេកហ្នឹងហើយមកណាស់មើលប៉52ឯនៅសល់3នាទីទៀតទេចប់ធរញោមណាចាំថ្ងៃក្រោយចាំទេទៀតតាទេអស់ពេកអស់ទីផ្សាយថ្ងៃក្រោយគេលែងមុនហើយគេថាលោកមកទេអស់ហើយមានធរឲ្យទេអញស្ដាប់ទៀតអញ្ចឹងមិនអាចទេទាំងអស់បានថ្ងៃក្រោយមានទីផ្សារទៀតអញ្ចឹងមានអីបរិសីលែងបានថ្ងៃក្រោយអាត្មាទៅទេនោះអញ្ចឹងទេមកកណាត់បានថ្ងៃក្រោយគេមុនទៅបំពេញបញ្ចប់អញ្ចឹងឲ្យញោមឲ្យឆ្លាតអញ្ចឹងកូនគេគេឆ្លាតអញ្ចឹងពើនឹងហើយឥឡូវនេះចប់ពីនេះទៅមេសាញោមអត់បាននៅឆានត្រង់ទេព្រោះប្រញាប់លើឪមុនសាឲ្យលោកធ្វើបុណ្យបើលោកធ្វើបុណ្យចម្រើនបជនជូនញោមអញ្ចឹងអាត្មាត្រូវទៅការងារនៅនោះញោមណាបើនឹងហើយញោមស្គាល់ដែរទេនឹងហើយលើឪអាត្មាបើលោកស្រឡាញ់ចូលចិត្តអាត្មាណាថ្ងៃមុនលោកមកទេសនាឯណេះញោមលោកចូលមកមើលដែរមកមើលកូនចៅអញ្ចឹងណាញោមណានឹងហើយបើលោកមិនមែនថាហើយម្សិលមួយថ្ងៃលើសានមនោសានោះក៏លោកមកទេនេះដែរអញ្ចឹងហ៎ញោមពណ៌ដល់ហ្នឹងគឺថាសក្ដិវត្តយើងនេះមានពូជមានបោត្រឹមត្រូវណាស់ញោមមានអ្នកប្រាជ្ញលោកទទួលស្គាល់លោករាប់អានលោកស្រឡាញ់លោកទេនៅលបីលោកទេលបីនៅពេញញោមទៅសួរមើលអង្គណាមិនស្គាល់លោកសុខភេនញោមហើយគុំថាមិនជឿលោកញោមឯងទៅសួរទៅតែសួរលោកលបីជូបលោកគ្រូមាលាក៏ដោយលោកគ្រូមេតាក៏ដោយលោកគ្រូកកដាក៏ដោយលោកគ្រូផិនវុទ្ធីក៏ដោយលោកគ្រូសានសជាក៏ដោយអង្គណាក៏ដោយដែលនៅពេញលោកទេលបីទៅសួរមើលអញ្ចឹងអាត្មាបន្តបាទបើអាត្មាមកទេមិនតាន់ឲ្យអង្គណាផ្សេងជំនួសញោមញោមជើងវត្តណាកុំអន់ចិត្តណាញោមអង្គផ្សេងមកទេក៏ដូចតែជួយផ្សាយឈ្មោះវត្តយើងដែរណាញោមណាថ្ងៃក្រោយទៅក៏លោកអាចមកជួយវត្តយើងដែរកុំគិតថាសក្ដិជាបានអន់ទៅវិញបនគេបានបនអញដូចបានចុះលោកផ្សេងបានមកក្រៅពីអាត្មាមិនលោយហ៎ហើយដូចបនញោមថ្ងៃមុនមិនលោកលោកលើមកមិនវត្តស្ដាច់ដែរវត្តបទុមបតីនោះមែនទេមិនវត្តស្ដាច់ដែរមិនលោយហើយដូចអាត្មាអញ្ចឹងនៅអណាឡោមអញ្ចឹងមានរើកន្លែងទៅណាញោមកន្លែងអាត្មានៅតែប៉ុណ្ណាណៃចឹងទៅនៅណាឡោមនោះបន្ទុកហ្នឹងមានសិនជាមានអីមករិចកំងទាំងអស់ទៅរៀនទៅសឹងទៅទៅពេញសឹងនៅពេញទៅទៅអោហើយនៅព្រៃវែងនៅកាចាយមៀននោះបន្ទុកមួយសក្ដិវត្តទុកប្រគេននោះប៉ុណ្ណាណៃនោះពោះនឹងហើយហើយពីមុនគ្រូសូស្ដាំលោកចេះហៅហៅណាហើយលោកទុកបន្ទុកឲ្យទៅទៅសឹងនៅនោះទៅអត់បាក់ទេញោមជីវិតអាត្មានោះវាយើងធ្វើល្អបានល្អមកវិញហើយញោមមិនបាច់ឆ្ងល់ទេឲ្យតែស្មោះត្រង់នឹងបុណ្យញោមស្រីស្មោះត្រង់នឹងបុណ្យសុបាយចិត្តក្នុងបុណ្យពេលយើងកើតទុកនឹកឃើញបុណ្យសុបាយចិត្តក្នុងបុណ្យណាបានទេញោមហើយជីវិតញោមស្រស់ថ្លាឡើងវិញហើយសេចក្តីទុកនឹងវានឹងរសាត់អណ្ដែតទៅតាមនឹងហើយបើយើងកើតទុកមិននឹកឃើញបុណ្យទេបុណ្យវាមកជួយអត់ទាន់ហើយដូចប្តីធ្វើបាបចិត្តបបាក់ចិត្តញោមឯងទៅបបាក់សស្អីនិយាយអានេះកុំបបាក់ចិត្តច្រើនអីពេកកូនអីចឹងដែរហ្នឹងហើយយើងចែកសេចក្តីទុកនឹងឲ្យគេខ្លះទៅកុំដេករំរាយបៀមទុកស្អិតទ្រូងនឹងខ្លាំងពេកហើយតើការទុកខ្លាំងពេករស់មិនយូរទេប្រយ័ត្នម៉ួយលោកទេបើប៉ុណ្្នឹងឯង
គេចាស់ដូចយើងដែរគេសោចបានយើងចាស់យើងសោចបានមិនដូចអាត្មាប៉ុណ្្នឹងបើទេសនាត្រង់ត្រង់ចឹងហើយឆ្លាញ់មិនឆ្លាញ់ខ្ញុំនឹងថាម៉េចទេខ្ញុំព្រោះយើងមិនមែនកូនភាសាគាត់ណាតែពេលដេកសង្កត់ទៅដូចអស់សំណើខ្ញុំតែអញក្នុងចិត្តនេះវាចង់និយាយថាអត់មានស្អប់គាត់ទេទេសនានឹងមករួងនឹងកន្លែងណាក៏ដោយមិនថាបៃលិនបាត់ដបងទេឲ្យទៅទៅទេក្នុងចិត្តគឺចង់ឲ្យតែគាត់សុខអាយុវែងហើយមិនចង់ឲ្យគាត់គ្រោះថ្នាក់អីទេឯដូចឯងដូចគ្មានយកពីឲ្យមួយគាត់ផងហើយបើគាត់ស្ដាប់មិនតាន់ពាក្យយើងឲ្យបែរជាខឹងអើឯងមិនមែនកូនភាសាគាត់ផងគាត់ខឹងទៅបើកូនភាសាគាត់គាត់ខឹងខ្លាចគាត់ផ្ដាច់គាត់ឲ្យកូនលែងឯងនោះណែញោមក៏ខ្លាចកូនគាត់លែងយើងភ័យចុះបើយើងមិនមែនកូនភាសាគាត់ផងតែខ្លាចគាត់ខឹងណែញោមណាញោមដឹងហើយចឹងបានថាសបាយញោមជីវិតឥឡូវនេះនៅម៉ានថ្ងៃទីពិសាបូជាហើយណែញោមពិសាបូជាហ្នឹងហើយនៅម៉ានថ្ងៃទៀតទេហើយញោមទៅមកឲ្យបានច្រើនគ្នាញោមអើយបើពិសាបូជាមកវត្តយើងតែឥឡូវនេះរៀបចំចាក់សាបឲ្យញោមបងញោមមកលើក្រោយទៀតទៅលែងដូចថាវាលែងសូវពិបាកលែងបែកម៉ាំមួយពេកទេណាយើងមានសាបមានអីធ្វើបន់នៃស្រួលអញ្ចឹងបើអត់មានពិបាកបែកម៉ាំមួយទេហើយអាខាងក្រោមហ្នឹងគឺក្រាលថ្មអាធំអត់ក្រាលតូចទេញោមក៏បើញោមបើកឡានមកវាស្រុតហ្នឹងហើយបិណ្ឌបាតថ្ងៃមុនទៅទេសនានៅកំពង់សោមញាតញោមចូលបានជាងបតនដែរសំងណាហើយជាទេទៅកន្លែងណាតំណងជាប្រកាសទៅហើយអ្នកដូចញោមកូនចៅនឹងដល់កឋិននេះអាចមត្រៃបានទេញោមទៅមើលកក់ទុកមើលបានញោមមន្ត្រៃលៀងណាបើត្រៃលៀងក៏បានដែរបើឲ្យទៅបានញោមណាបើហ្នឹងហើយសេចក្ដីបិណ្ឌបាតផ្ទាល់ញោមកឋិនញោមអើយធ្វើកឋិនហ្នឹងហើយកឋិនដើម្បីវត្តយើងហើយមែនតញោមទេត្រៃលៀងនឹងចង់និយាយថាញោមផ្សេងទៀតក៏អាត្មាបិណ្ឌបាតដែរដូចនៅពេញនៅអីចឹងណាញោមណាហ្នឹងហើយនៅព្រៃវែងនៅណាយណីចឹងទៅក៏បិណ្ឌបាតដែរក៏ប៉ុន្តែញោមណាមិនទាន់ចូលសំងចូលទៅហ្នឹងហើយសំងមកបាវទៅ20,000ទេណាសំងមកបាវ20,000ហើយអាសីមកបាច់9,000ណាហើយខ្សាច់មកគីបប្រហែលមកគីបដូចជា30,000ដែរបើ40,000ហើយថ្មនោះមកគីប130,000ហ្នឹងហើយ130,000អាថ្មធំអញ្ចឹងញោមចូលអីក៏បានដែរហើយទាំងហាលនៅខ្វះ2ទៀតទាំងហាលអាធំដាក់សាលានេះខ្វះ2ទៀតអូសាធុញោមស្រីប្រចាំកត់ឈ្មោះហ្នឹងហើយកត់ឈ្មោះបងហើយឈ្មោះហ្នឹងអាត្មាតសេនឹងស្លាប់ទាំងហាលនឹងម្ដងបងតសេនឹងស្លាប់មកណាបងញោមស្រីចូលមួយទាំងហាលណាបងចូលទាំងហាលមួយហើយត្រៃលៀងមួយណាមិនអីទេគាត់ចំណាំមុខទុកប៉ុណ្ណឹងឯងដឹងឲ្យញោមបានមួយណាបងចូលចាក់សាបខ្លះទៀតញោមណាបងសាធុញោមបងប្របីណាជាជួយតិចចឹងឲ្យញោមអើយហើយបន់ញោមធ្វើនឹងអត់បាត់ទេថ្ងៃខែណាគេស្អោះក្នុងសាលាលហើយដល់ពេលញោមចូលចាក់សាបគេបើកឡានមកលើសាបបានបន់លើសាបនឹងទៀត
ឡានគេទុកទៅវាមិនប្រឡាក់ដីវាមិនផុកគេធ្វើប៉ុនគេស្រួលអញ្ចឹងប៉ុនញោមបានទាំងយុគទាំងថ្ងៃមិនមែនតែញោមហ្នឹងទេញោមទាំងអស់គ្នាហើយតើអ្នកណាមិនចូលចាក់សាបយកស្ដាយក្រោយនៅពើបងប្រាប់ទៅចូលទៅហ្នឹងហើយកុំច្រឡំអូនចូលម្នាក់អំបាយម្នាក់អីទៅបងដល់នឹងដាំបន្លែដាំអីលក់ទៅចសំសំលុយទៅចូលអញ្ចឹងប៉ុណ្ណឹងខ្ញុំណាព្រះធម៌ទេសនាចែកជូនដល់ញាតិញោមពុទ្ធបរិស័ទឲ្យអានិសង្សកើតចេញអំពីបុណ្យនាពេលនេះទី1ញោមកើតជាតិណានាទៅញោមមានបញ្ញាច្រើនណាស់ណាញោមណាបញ្ញាញោមមានច្រើនទី2រូបសម្បត្តិពណ៌សម្បុររៀងរៅសម្ផស្សរឹកពីរបស់ញោមគឺថាពេញលក្ខណៈគ្រប់គ្រាន់ហើយញោមរមែងនឹងអន្ទូលទៅកាន់ជាតិខ្ពង់ខ្ពស់ណាតកូលខ្ពង់ខ្ពស់រាល់ជាតិជូនបុណ្យដល់ញាតិញោមជាម្ចាស់ផ្ដើមនៃកម្មវិធីបុណ្យនឹងឲ្យបានសុខសប្បាយសុខចម្រើនអាយុវែងទាំងអស់គ្នាកូនចៅទាំងអស់និងមួយផ្នែកទៀតសូមឲ្យញោមម្ចាស់គណៈកម្មការវត្តទាំងអស់គ្នាពរញាតិញោមទាំងអស់គ្នាណាពិសេសញោមដែលជាលោកពុកអ្នកម្ដាយនៅខាងមុខទាំងអស់គ្នាសូមឲ្យញោមបានសុខសប្បាយសុខចម្រើនហើយបានអាយុវែងជាបច្ច័យរួចផុតចាកទុក្ខទាំងអស់គ្នាមួយផ្នែកមួយទៀតអតិថិបុណ្យកសលនេះជូនដល់លោកឪពុកដួងជីអ្នកម្ដាយយ៉ែមយិននិងអ្នកម្ដាយម៉ៅឡាញ់ព្រមទាំងជីដូនជីតាសូមឲ្យលោកបានមកទទួលផលបុណ្យពីអាត្មាភាពដែលជាបច្ចតិកាវត្តរួមទាំងញាតិញោមដែលជាកូនចៅទាំងអស់ក៏ដូចជាញាតិមិត្តពធសូមឲ្យញោមបានទៅកើតនៅឋានសួគ៌ទេវលោកដែលជាឋានទេវតាបញ្ញោមបានទទួលបានតកាឋានសួគ៌ទេវលោកហើយងាកពរឲ្យជ័យឲ្យពរឲ្យជ័យដល់កូនចៅនៅខាងក្រោយឲ្យបានអាយុវែងសុខចម្រើនរកទទួលទានមានបានគ្រប់គ្នាអាយ៉ាងធម្មទេសនានិទ្ធិតាពធទេសនាដែលសម្ដែងមកប្រមាណប៉ុណ្ណេះលឺលួសខ្វះខាតពាក្យពេចន៍អក្ខរចញ្ញៈភាសាបាលីត្រង់ណាសូមទានមេត្តាខន្តីអភ័យប្រណីនិងអត់ទោសសន្តោសប្រោសប្រានដល់អង្គខ្ញុំបករណាអាត្មាភាពតែប៉ុណ្ណេះស្លេះប៉ុណ្ណឹងត្រិតសង្ខេបបែបយ៉ាងខ្លីចប់វិជ័យសល់វិជាតពីមថាអេវង្ស